ត្រៀមប្រុងប្រៀបប្រកួត Great គុនខ្មែរ Best Fight គូពិសេសទី1ទឹកទី1 គ្រីតគុណខ្មែរបេះហ្វៃគូពិសេសទី1ទឹកទី1បាទសូមបញ្ជាក់ជូនបងប្អូនទស្សនិកជនផងដែរថាគូនេះប្រកួតលក្ខខណ្ឌគុណខ្មែរតែត្រឹមតែ3ទឹកប៉ុណ្ណោះបង្គោលក្រហមកីឡាករមកពីខេត្តពោធិ៍សាត់បាទប្រិមិត្តបាទបឿនថាច់ថាប់ផាត់អើឈ្មោះគាត់ប្រមាថសកត់តិចបាទតែតែព្យាយាមលំអិតបាទសកត់ឲ្យចំចំតួអក្សរបាទបទពិសោធន៍6ដងឈ្នះ4ចាញ់2 4ហ្នឹងសន្លប់បាទមួយវាយដៃគូសន្លប់4ដងក្នុង6ដងហ្នឹងបាទកូនចៅអ្នកខាងខេត្តពោធិ៍សាត់រីឯបង្គោលខៀវឯនោះវិញរិទ្ធអាម៉ៅឈ្មោះគាត់វាដាច់ថាដាច់ដាច់ល្អណាស់បាទអាច្បាស់អាពូច្បាស់ពូបងច្បាស់បងបាទអញ្ចឹងអាម៉ៅនេះច្បាស់ហើយបាទគឺមិនមែនជាការប្រពពីអសរោះទេគឺឈ្មោះគាត់អាម៉ៅនឹងហ្មង17ឆ្នាំកូនចៅអ្នកបាត់ដបងបទពិសោធន៍4ដងឈ្នះ3អស្មើម្ដងអញ្ចឹងអត់ទាន់ចាញ់ទេហើយក៏ធ្លាប់ទួដៃគូម្ដងដែរចាំមើលមើលប៉ះគ្នាយ៉ាងម៉េចយ៉ាងម៉ាដែរ1 2អូយត្រង់ស្ដាំរបស់អាម៉ៅក្រាន់បើតាបាទបីទឹកបាទក៏បើសិនជាយ៉ាងណាក៏មិនគាំទ្រឲ្យកីឡាករឡាំច្រើនណាបាទព្រោះ3ទឹកមានពេលវេលាខ្លីបាទកីឡាករគួរតែមានការផ្លាស់ប្ដូរបច្ចេកទេសហើយក៏សង្វាតសន្សំបន្ទុកឲ្យបានច្រើនណាការប្រកួតការអោបការអីគួរកាត់បន្ថយមូលមកជុំរុញលោកកញ្ញាកណាបំបែកពាក់កណ្ដាលផ្លូវទឹកទី1បាទហក់ធាក់ឆ្វេងមកដល់ពីបង្គោលក្រហមទាត់ក្រោមមួយយកជើងបាក់ជាប់1 2សងទៅវិញទៅមកវិញមកបាទកម្រិតរបស់ពួកគាត់បាទនៅមានកម្រិតនៅឡើយដូច្នេះបាទកម្មវិធីអនុញ្ញាតឲ្យគាត់បាទប្រកួតគ្នាត្រឹមតែ3ទឹកប៉ុណ្ណោះក្នុងលក្ខខណ្ឌបែបដកស្រង់បច្ចេកទេសទៅវិញទៅមកអូយអាចេះសើយចេះសើយតាអាម៉ៅអាម៉ៅចេះសើយអាមើលងាយអាម៉ៅដើរចូលងងងទាត់ក្រោមសងទៅវិញទាត់ក្រោមអាយ៉ាតិចបែកកង់អាម៉ៅអាម៉ៅតិចបែកកង់អាម៉ៅឈរទៅទល់បែបនេះបែកកង់ណាអត់អីទេលោកគ្រូអូយដោះខ្លួនមួយសិនអាល្អមើលល្អមើលអអាម៉ៅរៀងទៀបជាងតិចស្បែកពោះឡើងលើអាម៉ៅឡើងលើឡើងលើបាទអាម៉ៅដកអាម៉ៅដកអាម៉ៅដាល់ពោះអអាម៉ៅដកអាម៉ៅដកអាម៉ៅបឆោតឆ្វេងជើងក្រោមប្រយ័ត្នតិចបាទក្រហមគេក៏ចំហទាត់ជើងក្រោមល្អដែរណាបាទឲ្យតែពេញពេញ3 4ជើងអាចមានលទ្ធផលអាម៉ៅអត់ទាត់ឈឺជើងក្រោមទេងោកនៅញឹមដាក់អាមកក្រហមបានអមទាត់មកជើងរៀបអមសងទៅវិញពោះទឹកអីចុយចាចាអាម៉ៅឆាល់ដែរអាម៉ៅឆាល់ដែរអើយបើឆាល់មកឈ្មោះអាម៉ៅចប់ទឹកទី1